Hello everyone ចូលជាមួយនឹងខ្ញុំ Lyda សាជាថ្មីម្ដងទៀតហើយនៅក្នុងវីដេអូនេះផងដែរនេះខ្ញុំលើកយកអំពី animals ចាសត្វមកបង្ហាញជូនបងប្អូនទាំងអស់គ្នាហើយខ្ញុំលើកយកសត្វមួយចំនួនតូចដែលយើងទាំងអស់គ្នាគិតថាយើងអត់សូវបានប្រើប្រាស់វាទេចាយើងអត់សូវបាននិយាយអំពីវាអូខេអញ្ចឹងតើមើលជាមួយខ្ញុំទាំងអស់គ្នាថាពាក្យដែលយើងនឹងរៀនជាមួយគ្នាថ្ងៃនេះគឺមានអ្វីខ្លះហើយយើងអានម៉េចហើយបកប្រែថាម៉េចអូខេតោះចឹងពាក្យទី1របស់យើងគឺយើងមានពាក្យត្រីឆ្លាមហើយពាក្យនេះគឺបងប្អូនអាចស្គាល់ច្រើនចាអូខេចឹងពាក្យហ្នឹងគឺអានថា shark មួយទៀតយើងអានថា shark ចាដោយសារតែសលេងវាស្រដៀងគ្នាបន្តិចបើសម្រាប់ UK គាត់អានថាកន្លែងនេះគឺអានទៅ South or អីចាទៅ shark អូខេហើយសម្រាប់ US គឺអានថា shark ចាចឹងត្រីឆ្លាមហើយមួយទៀតយើងស្គាល់ពីមមុងឬក៏រុយចាពីរហ្នឹងអូខេអញ្ចឹងមមុងឬក៏រុយហ្នឹងចាអញ្ចឹងបងប្អូនមួយចំនួនគាត់ស្គាល់ពី horsefly ហើយជាមមុងហើយអ្នកខ្លះទៀតគាត់ចាត់ទុកថាវាជាប្រភេទរុយដោយសារអីគឺគេមានពាក្យ fly អូខេតោះអញ្ចឹងពាក្យនេះយើងអានថា horsefly ចា horsefly horsefly អូខេអញ្ចឹងមានសេះហោះទេចា horse មានពាក្យអីគេ horse គឺសេះប៉ុន្តែ fly ទៅជាហោះអីចឹងណាអូខេតោះអត់ទេអញ្ចឹងយើងមានពាក្យ horsefly យើងបកប្រែថារុយឬក៏មមុងក៏បានដែរហើយមួយទៀតយើងមានពាក្យកន្ទុំរុយយើងអានថា dragonfly ចា dragonfly ប្រភេទមានស្លាបគឺយើងដាក់ចងកន្ទុយបែបនេះអូខេអញ្ចឹងយើងអានថា dragonfly កន្ទុំរុយហើយយើងមានពាក្យអំពិលអំពែកដែលយើងអានថា firefly ចា firefly អូខេ firefly គឺអំពិលអំពែកហើយមួយទៀតគឺមូសចាមូសយើងអានថា mosquito ចា mosquito ឬក៏ mosquito ចា mosquito ដោយសារតែ T កន្លែងនេះវាទៅសំឡេងស្រៀង D ទៅហើយសម្រាប់ US អញ្ចឹងគាត់អានថា mosquito ចា mosquito បើសម្រាប់ UK គាត់អានថា mosquito ចា mosquito អូខេតើខ្ញុំអានជូនឡើងវិញម្ដងទៀតត្រីឆ្លាម shark ឬក៏ shark horsefly មមុងឬក៏រុយ dragonfly កន្ទុំរុយ firefly អំពិលអំពែក mosquito and mosquito ចាមូសចាឥឡូវនេះយើងមកមើលពាក្យបន្ទាប់ទៀតរបស់យើងគឺយើងមានពាក្យcockroach គឺបកប្រែថាកន្លាតអូខេចាសម្រាប់ពាក្យ cockroach នៅជនជាតិគេគឺគេខ្លាចចឹងហើយខ្ញុំអត់ដឹងមើលថាគេខ្លាចកន្លាតដែរបើសម្រាប់ជនជាតិខ្មែរយើងអត់បញ្ហាទេកន្លាតអីប៉ុន្តែស្អប់តែវាអីគេដូចតែកាត់ក្អៅយើងឬក៏វាធំក្លិនអាក្រក់គេប៉ុន្តែឲ្យខ្លាចគឺអត់ខ្លាចទេចាដាស់ចនអីក៏មានដែរអញ្ចឹងយើងអាចថាមិនដែរកន្លាត cockroach ហើយយើងមានពាក្យកណ្ដូបកណ្ដូបគឺយើងមានប្រភេទ2ឬក៏3អីច្រើនជាងនឹងអូខេយើងមានដល់ទៅ3ពាក្យប៉ុន្តែខ្ញុំលើកយកតា grasshopper ហើយនឹងអីគេ locust ចា locust grasshopper គឺយកអំពីកណ្ដូបដែរវាអាចលោតផ្តិតបានចាមិនថាកណ្ដូបស្លាបរឹងកណ្ដូបឬក៏ប្រភេទកដោបខៀវប៉ុន្តែវាអត់មានស្លាបទេប៉ុន្តែវាលោតចាហ្នឹងកដោបនឹងដែរហើយនឹងអាចជាប្រភេទនឹង grasshopper ហើយ locust គឺយកអំពីកដោបធម្មតាដែលអាចលោតបានចាកដោបពេលយប់អូខេខ្ញុំអត់សូវដឹងដែរអញ្ចឹងយើងមាន grasshopper ហើយនឹង locust អូខេ locust ហើយនឹង grasshopper កណ្ដូបហើយយើងមានពាក្យចៃនៅលើក្បាលរបស់យើងចៃគឺយើងហៅថា louse ចា louse អូខេ louse ចៃចាហើយបន្តទៅគឺយើងមានពាក្យចន្លេនចាចន្លេនគឺយើងអានថា earthworm ចា earthworm យើងអានជួបគ្នា earthworm ចា earthworm ជួបគ្នាកន្លែងនេះអូខេអញ្ចឹង earthworm គឺបកប្រែថាចន្លេនហើយមួយទៀតយើងមានឃ្មុំក៏ប៉ុតខ្ញុំអត់ចង់លើកយកប៉ុន្តែខ្ញុំឃើញពាក្យវាមានពាក្យស្ដេចឃ្មុំតែពិតគឺឃ្មុំវាមានបែងចែកចូលថាមានមេហើយនឹងមានកូនចៅរបស់គេ
ចាមែនអត់ចឹងគឺខ្ញុំឃើញពាក្យស្ដេចឃ្មុំគឺយើងអាចថា queen bee ចា queen bee ចាស្ត្រីឃ្មុំស្ដេចឃ្មុំចាអូខេហើយបើសម្រាប់ឃ្មុំធម្មតាគេហៅ bee ឬក៏ worker bee ចា worker bee អញ្ចឹងទៅយើងមានមេដឹកនាំឃ្មុំអូខេតើខ្ញុំអានសារឡើងវិញម្ដងទៀតកន្លែងយើងអានថា cockroach កដោបយើងមាន grasshopper ហើយនឹង locust ចៃ louse ហើយចលែន earthworm ចា earthworm ហើយស្ដេចឃ្មុំគឺ queen bee ចាឥឡូវយើងមើលពាក្យបន្តទៀតរបស់យើងគឺយើងមានពាក្យសត្វ entry ចា entry យើងអានថា eagle ចា eagle entry ពស់វែកគេអានថា cobra ចា cobra ហើយយើងមានទៀតគីងគក់គេអានថា toad ចា toad អន្ទង់គឺយើងអានថា eel បើស្រាអង់គ្លេស eel មានន័យថា eel អញ្ចឹងណាតែពេល eel បើស្រាប់ UK ក៏អានថា eel ធម្មតាទេអូខេយើងមាន eel ហើយនឹង eel អូខេឥឡូវយើងពេលចុងក្រោយរបស់យើងមានសត្វចង្រិតចាសត្វចង្រិតគឺយើងអានថា cricket ហើយនឹង cricket ចាពីរនេះយើងអានមួយណាក៏បានដែរអូខេតោះអញ្ចឹងខ្ញុំអានឡើងវិញសារជូនបងប្អូនតគ្នាម្ដងទៀតគឺយើងមាន entry eagle ពស់វែក cobra គីងគក់គេអានថា toad ហើយនឹងអន្ទង់ eel ឬក៏ eel ហើយមួយទៀតចង្រិតចុងក្រោយ cricket ហើយនឹង cricket បងប្អូនអានមួយណាក៏បានដែរចាអញ្ចឹងវីដេអូរបស់នាងខ្ញុំក៏បានមកដល់ទីបញ្ចប់ហើយអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាវីដេអូរបស់នាងខ្ញុំរហូតដល់ចប់ខ្ញុំស្គមថាខ្ញុំអាចជួយបងប្អូនក្នុងការរៀនពាក្យថ្មីក្នុងថ្ងៃនេះជាមួយនឹងប្រភេទសត្វចាពពួកសត្វមានសត្វចម្រុះចាអូខេអញ្ចឹងជួបជាមួយនឹងខ្ញុំវីដេអូក្រោយតទៀតបាយបាយជម្រាបលា